Some sparkum, primit the ochney, bacon channel, Marie CL, doi totter. Some up all sato, snapping at yin pizza in period, twirpy tea, lanka hat hand, to my band, root prop young clay tan. Some them look lang wing, bun thick pong like tan. Capitinated the brumpel, kaimagra, chanam people on my pipe peak and long toe, yun pizza. Good jimmy champion of one Cambodia, got Thailand, wrote the catty mui, banjo ronka, jimmunyri, the sauce admonish more, hang cacada. Mark dot knighted the mui, kai cacada, chanam people on my pipe mui. ពិសីរំភើបចិត្តស្ទើហោះក្រោយភារយារបស់លោកបានសម្រាកូនប្រុសម្នាក់ដោយជោគជ័យហើយទាំងម្តាយនិងកូនមានសុខភាពល្អណាស់លោកបានភ្ជាប់សារខ្លីមួយបញ្ជាក់ថាកូនប្រុសយឿនវីរៈបុត្រចាប់កំណើតនៅថ្ងៃអាទិត្យទី 11 ខែកក្កដាឆ្នាំ2022វេលាម៉ោង 22:10 PM ចលិតក្នុងឱកាសដល់ពិសេសនេះពិសីបានភ្ជាប់សារទាំងក្តីរំភើបថាសែនឡើងផ្ទះថ្មីខែថ្មីឆ្នាំថ្មីសូមភ្ជាប់និស័យជាមួយបុរីលែងអវត្រាហើយខ្ញុំក្រោយឃើញបែបនេះហ្វែនៗមិនតិចអ្នកទេសូមដាញ់អារម្មណ៍ទាំងនេះចេញមកថាហេងហេងណាអូនសូមបានរីកចម្រើនជាលំដាប់ខំក្រេជូលេសិនប្អូនប្រុសជូនពរឲ្យប្អូននិងប្រពន្ធកូនឡើងផ្ទះថ្មីមានសិរីសួស្តីរកស៊ីមានបានតរៀងទៅហេងហេងនៅមានពាក្យជូនពរនិងអបអរសាទរជាច្រើនទៀតដែល